តើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ